how to continue to practice the second jhana. First, enter into the first jhana for about 1 hour for the first time. Imagine from the first jhana, the yogi should reflect on the disadvantages of the first jhana and advantages of the second jhana. ចឹងមុននឹងប្រខាត់នៅតតយជាតិគឺជាតិទី2ព្រះយោគីត្រូវសង្ងំនៅក្នុងបឋមជាតិឲ្យបាន1ម៉ោងហើយបន្ទាប់មកព្រះយោគីត្រូវចេញពីបឋមជាតិហើយត្រូវពិចារណានៅទោសនៃបឋមជាតិហើយពិចារណានៅអានិសង្សឬក៏សេចក្តីសុខនៃតតយជាតិ How to reflect? The first jhana is very close to the 5 hindrances enemies. គឺ The first one. The first jhana, Pratama jhana is very close to the 5 hindrances, Pancha Nivarana enemies. ការពិចារណានៅទោសនៃបឋមជាតិនោះគឺព្រះយោគីត្រូវបង្អោនចិត្តគិតថាបឋមជាតិគឺនៅក្បែរនិវរណធម៌ Why? When you are entering into the first jhana, taking Patipagga Nimitta as object, then one of the hindrances may appear suddenly. Then your jhana, you will fall down from the jhana, or your jhana may disappear. Because of this reason, the 5 hindrances are the enemies of the first jhana. ហើយតែយើងត្រូវពិចារណាថាបញ្ចនិវរណធម៌គឺជាសត្រូវរបស់បឋមជាតិឬក៏ជាទោសនៃបឋមជាតិជាធម្មតាពេលដែលយើងនៅក្នុងបឋមជាតិទៅពេលដែលនិវរណធម៌ណាមួយកើតឡើងផុសឡើងនៅក្នុងសន្តានចិត្តរបស់យើងគឺបឋមជាតិរបស់យើងនឹងអាចបាត់បង់និងរលត់ទៅបានដូច្នេះហើយយើងក៏បីពិចារណានៅទោសនៃបឋមជាតិគឺមាននិបញ្ចនិវរណធម៌ជាសត្រូវនៅក្បែរ Then number 2, the first jhana has gross jhana factors or Vitakka and Vijara. បន្ទាប់មកគឺបឋមជាតិមានអង្គធម៌2ដែលអោឡារិកៈមានថាគ្រោកគ្រៀតមួយហ្នឹងគឺវិតកៈទី2ក៏វិចារៈ You know, most of the yogi want to stay peacefully, but when they are taking nimitta as object, then they apply the nimitta again and again, not to go to the other objects. Is it? Then they also need to sustain their mind to the Patipagga Nimitta objects, not to go to the other objects. Then, because of Vitakka and Vijara, although they wish to stay peacefully, but compared to the second jhana, the first jhana is not peaceful because of the gross jhana factors or Vitakka and Vijara. អញ្ចឹងនៅក្នុងបឋមជាតិដើម្បីយើងថែរក្សាចិត្តរបស់យើងឲ្យជាប់ជាមួយនឹងបដិភិក្ខនិមិត្តនោះគឺយើងត្រូវការវិចារៈវិតកវិចារៈអញ្ចឹងចិត្តរបស់យើងដើម្បីឲ្យសង្ងំនៅក្នុងនិមិត្តនោះគឺយើងត្រូវការអង្គធានទាំងពីរហ្នឹងណាអញ្ចឹងព្រះយោគីត្រូវប្រើកម្លាំងចិត្តច្រើនមែនទែនដូច្នេះហើយបានជាធ្វើឲ្យបឋមជាតិហ្នឹងមិនមានសេចក្តីសុខដូចជាតតយជាតិដោយសារយើងប្រើវិតកវិចារៈដើម្បីកាន់យកនៅបដិភិក្ខនិមិត្ត Then do disadvantages of the first jhana. Then continue to reflect the second jhana is more peaceful than the first jhana because there's a no Vitakka and Vijara in second jhana, Dutiya jhana. បន្ទាប់ពីយើងបានធ្វើចឹងហើយយើងត្រូវពិចារណានៅអានិសង្សឬក៏នៅសេចក្តីសុខរបស់តតយជាតិគឺឈានទី2ពីព្រោះឈានទី2មិនមាននៅវិតកវិចារៈទេ
Then after reflecting on that, with the intentions to remove Uddaka and Vichara to attain the second jhana, Dutiya jhana, concentrate on the Pratipagga Nimitta. Then you will automatically reach the second jhana. ពេលដែលយើងយកបដិភិក្ខនិមិត្តជាអារម្មណ៍ហើយពេលដែលយើងបង្អោនចិត្តទៅបដិភិក្ខនិមិត្តដោយពិចារណាឃើញនៅអានិសង្សរបស់ទុតិយឈានហើយយើងបង្អោនចិត្តថានឹងដូចថានឹងយកឬក៏លះនៅវិតកវិចារៈនៅពេលនោះយើងអាចសម្រេចនៅទុតិយឈានបាន When you have attained the second jhana, Dutiya jhana, then you will find only 3 jhana factors, which are piti, sukha, ekagata. No more uddaka and vichara and the second jhana. ពេលដែលយើងសម្រេចនៅទុតិយឈានពេលដែលយើងសង្ងំនៅក្នុងឈាននោះគឺយើងមានតែអង្គឈាន3ទេគឺបៃតេសុខៈឯកកតានៅពេលនោះយើងលែងមានវិតកវិចារៈហើយ Then because no more uddaka and vichara and the second jhana, piti joy will be stronger than before compared to the first jhana. ពីព្រោះដោយសារมันមាននៅវិតកវិចារៈនៅក្នុងទុតិយឈាននៅក្នុងឈានទី2ហ្នឹងគឺបៃតេមានកម្លាំងខ្លាំងជាងបឋមឈានដូច្នេះហើយបានសេចក្តីសុខនឹងប្រណិតប្រពៃជាងបឋមឈាន Then we also understand this is the second jhana. The second jhana is more peaceful than the first jhana. Yogi, they can understand themselves. នៅពេលនោះគឺព្រះយោគីនឹងអាចពាល់ត្រូវដល់ខ្លួនឯងថាប្រកបណាស់ទុតិយឈានឬក៏ឈានទី2មានសេចក្តីសុខប្រណិតជាងបឋមឈាន If they are in the second jhana, then they should stay there as long as possible for 1 hour, 2 hours or longer. In many sessions, many days. ពេលដែលបានសម្រេចទុតិយឈានហើយគឺព្រះយោគីក៏បីសង្ងំនៅក្នុងឈាននោះឲ្យបានយូរច្រើនម៉ោងច្រើនពេលហើយជារឿយៗពីរថ្ងៃជាច្រើនដងចឹងទៅដើម្បីឲ្យស្ទាត់នៅក្នុងទុតិយឈាននោះ For example, next time they enter into the first jhana first, stay there for about half an hour, then move to the second jhana. When they are in the second jhana, stay there as long as possible for about, for example, 3 hours. Many sessions. ឧទាហរណ៍ថាច្រើនភ្នែនពេលដែលយើងចូលក្នុងឈានទី1ហើយគឺយើងចេញចិត្តយើងសង្ងំនៅក្នុងឈានទី1ហ្នឹងប្រហែលជាបាន20ឬ30នាទីបានហើយយើងចេញពីបឋមឈានមកយើងចូលក្នុងឈានទី2នោះសង្ងំនៅក្នុងឈានទី2នោះឲ្យបានយូរប៉ុណ្ណាទៅតែល្អឧទាហរណ៍ដូចជា3ម៉ោង4ម៉ោងច្រើនភ្នែនចឹងទៅ Then when they are successful in the second jhana, they should continue to practice the 5 mastari, pancha vasibhava and second jhana like the first jhana. ពេលដែលបានសម្រេចនៅទុតិយឈានហើយព្រះយោគីក៏ត្រូវបន្តវឹកហាត់នៅវស័យដោយបានវឹកហាត់នៅក្នុងបឋមឈាននៅក្នុងទុតិយឈានដែលខ្លួនបានសម្រេចដែលកំពុងបានពលត្រូវ Then when they want to reflect on the jhana factors and the second jhana, piti, sukha, ekagata, they can easily reflect on those jhana factors whenever they want. ចឹងព្រះក្នុងវស័យញាតិញោមដឹងហើយគឺព្រះយោគីពេលដែលចង់ពិចារណាអង្គឈានគឺពិចារណាបានក្នុងទុតិយឈានគឺពេលដែលចង់ពិចារណាបៃតេគឺអាចពិចារណាបៃតេពីចង់ពិចារណាសុខៈគឺអាចពិចារណាសុខៈបានពេលណាក៏បានដែរ Then they can also enter into the second jhanas easily whenever they want, even within short times. បន្ទាប់មកគឺព្រះយោគីស្ទាត់ជំនាញថាចង់ចូលឈានទី2ពេលណាក៏បានសង្ងំចង់5នាទីចូលក៏បាន1នាទីក៏ចូលបានហ្នឹងគេហៅថាជាភាពស្ទាត់ជំនាញនៅក្នុងវស័យ They can also stay in jhana 1 hour or 2 hours, etc. according to their determination. បន្ទាប់មកទៅតាមអត្តដ្ឋានវស័យគឺព្រះយោគីចង់សង្ងំនៅក្នុងទុតិយឈាននឹង2ម៉ោងក៏បាន3ម៉ោងក៏បានហ្នឹងជាភាពស្ទាត់ជំនាញនៅក្នុងវស័យ They can also emerge from jhana according to their determinations. ប
For example, after 1 hour or 2 hours. បន្ទាប់មកព្រះយោគីអាចវឹកហាត់ការចាក់ចេញពីទុតិយឈានបានពេលដែលសង្ងំ1ម៉ោង2ម៉ោងហើយចង់ចេញពេលណាក៏បានដែរជាភាពស្ទាត់ជំនាញក្នុងការចាក់ចេញពីទុតិយឈានពុទ្ធានុបស្សី Then we encourage the meditator to stay in jhana as long as possible. If they can stay in the jhana longer, then the other mastery automatically become powerful. អ្វីដែលយើងណែនាំឲ្យព្រះយោគីវឹកហាត់នោះគឺព្យាយាមសង្ងំនៅក្នុងឈាននឹងឲ្យបានយូរប៉ុណ្ណាទៅតែល្អព្រោះហេតុអីគឺវស្សីនឹងស្ទាត់ដោយស្វ័យប្រវត្តិពេលដែលយើងសង្ងំបានយូរនៅក្នុងឈាននីមួយៗ Then we ask the meditator to practice these jhanas for about 1 week or depends on their conditions. Then about 1 week, most of the yogi, when they practice these jhanas for about 1 week, it is quite enough for them to go to the third jhana. ធម្មតាយើងតែលើកទឹកចិត្តនឹងណែនាំឲ្យព្រះយោគីនឹងវឹកហាត់ទុតិយឈាននឹងឲ្យបាន2សប្តាហ៍ឬក៏ពេលខ្លះស្ថិតនៅលើកម្លាំងចិត្តរបស់ព្រះយោគីដែរពេលដែលគាត់បានវឹកហាត់1សប្តាហ៍ឬ2សប្តាហ៍ហើយគឺយើងនឹងណែនាំឲ្យគាត់វឹកហាត់នៅក្នុងតតិយឈានគឺឈានទី3 When they can stay in the jhanas for longer, around 3 hours, they become Vasibhava master in the jhana. Then they are ready to go to the third jhana. ពេលដែលព្រះយោគីមានសមត្ថភាពសង្ងំអភិរមនៅក្នុងទុតិយឈានបាន2ម៉ោង3ម៉ោងនោះមានន័យថាវស្សីភាវៈរបស់ព្រះយោគីនឹងមានកម្លាំងហើយដូច្នេះគាត់អាចវឹកហាត់តតិយឈានបាន How to go to the third jhana, tatiya jhana? Then, and then to the first jhana, stay there for sometimes like 10 minutes or 20 minutes, depends on your preference. Then could go to the second jhana, stay there for about half an hour or 45 minutes. Maybe the first jhana and second jhana together about 1 hour for the first time. ជំហានដំបូងមុននឹងយើងវឹកហាត់តតិយឈានគឺព្រះយោគីអាចចូលកាន់ទៅបឋមឈានប្រហែលជា10ឬ15នាទីបន្ទាប់មកចូលទៅទុតិយឈានគឺឈានទី2រួចហើយគឺថាទាំងឈានទាំងពីរហ្នឹងប្រហែលជាយើងគិតថា30នាទីបានហើយក្នុងការសង្ងំនៅក្នុងឈានទាំងពីរហ្នឹង They emerge from the second jhana. They should reflect on the disadvantages of the second jhana and advantages of the third jhana. បន្ទាប់មកព្រះយោគីចេញពីទុតិយឈានហើយត្រូវពិចារណានៅទោសរបស់ទុតិយឈានហើយពិចារណានៅអានិសង្សរបស់តតិយឈាន How to reflect? The second jhana is very close to the first jhana enemy or Uddaka Vichara enemy. តើយើងគួរពិចារណាយ៉ាងម៉េចគឺយើងគួរពិចារណាថាទុតិយឈានគឺនៅក្បែរវិតកវិចារៈ Uddaka Vichara or the first jhana enemy. When they are entering into the second jhana, sometimes Uddaka Vichara may appear if they are not so skillful in the second jhana, is it? Then, if Uddaka Vichara appear, there will be 5 jhana better, there will be the first jhana, no more second jhana. They may fall down to the first jhana again. That is why Uddaka Vichara is the enemy of the second jhana. ដោយសារយើងពិចារណានៅទោសនៃទុតិយឈានហ្នឹងឃើញនៅវិតកវិចារៈជាសត្វត្រូវហ្នឹងពីព្រោះព្រះយោគីខ្លះពេលដែលចម្រើនទុតិយឈានទៅដោយសារមិនស្ទាត់ជំនាញនៅក្នុងវស្សីពេលខ្លះវិតកវិចារៈកើតឡើងភ្លាមទៅធ្វើឲ្យគាត់ហ្នឹងមិនអាចសង្ងំនៅក្នុងទុតិយឈានបានទេគឺចិត្តរបស់គាត់ហ្នឹងធ្លាក់ចូលនៅក្នុងបឋមឈានដោយស្វ័យប្រវត្តិដោយអំណាចនៃទោសរបស់វិតកវិចារៈ The third jhana is the third jhana has a growth jhana factors of piti, joy. ហើយនៅក្នុងតតិយឈានហ្នឹងគឺមានអង្គឈានមួយគឺគ្រោកគ្រៀតអឡារិកៈគឺបៃតិ The second jhana has growth jhana factors of joy, piti.
Then, why? They want to be very peaceful. But when they are entering into the second jhana, joyful feeling, the piti rapture appear obviously. That is why sometimes their mind is shaking, although they feel very peaceful. Is it? But because of piti, then compared to the third jhana, the second jhana is not peaceful. That is why the second jhana has gross jhana factors of piti. ហេតុដែលយើងកំណត់សម្គាល់ថាបៃតេគឺអោឡារិកៈក្នុងទតយៈឈានព្រោះពេលខ្លះធ្វើឲ្យព្រះយោគីនឹងមានសេចក្តីរំភើបខ្លាំងពេកទៅពេលខ្លះក៏មានការញាប់ញ័រអញ្ចឹងដូច្នេះហើយប្រៀបធៀបជាមួយនឹងតតយៈឈានគឺទតយៈឈានគឺមិនប្រណិតមិនមានសេចក្តីសុខដូចជាឈានទី3ទេ These are the two disadvantages of the second jhana. To continue to reflect, the third jhana is more peaceful than the second jhana because there is no piti. បន្ទាប់ពីពិចារណានៅទោសនៃទតយៈឈានហើយគឺយើងត្រូវពិចារណានៅអានិសង្ឃរបស់តតយៈឈានពីព្រោះតតយៈឈានមិនមានបៃតេជាអង្គឈាន What the intentions to remove piti to attain the third jhana, tatiya jhana, concentrate on the Patipaka Nimitta, then they will automatically reach the third jhana, tatiya jhana. ដើម្បីចម្រើននៅតតិយៈឈានឬក៏ឈានទី3ព្រះយោគីត្រូវបង្អោនចិត្តទៅបដិភិក្ខនិមិត្តហើយក៏អតិគិតនៅក្នុងចិត្តថាអាត្មាអញលះនៅបៃតេអញ្ចឹងពេលដែលបានលះបាននឹងហើយគឺព្រះយោគីកំពុងតែសង្ងំនៅក្នុងតតិយៈឈាន When they have attained the tatiya jhana, the third jhana, then they will find only two jhana factors, sukha, bliss or joyful feeling, happiness, and ekagata, one-pointedness of the mind on the Patipaka Nimitta. Only two jhana factors will remain, no more piti. ពេលដែលព្រះយោគីបានសម្រេចនៅតតិយៈឈានហើយគឺពេលដែលបានយកបដិភិក្ខនិមិត្តជាអារម្មណ៍ហ្នឹងគឺពេលនោះព្រះយោគីនៅក្នុងមនោទ្វារហ្នឹងមានតែសុខៈនិងឯកកតាទេនៅពេលនោះលែងមានបៃតេជាអង្គឈានហើយ Then if they have attained the tatiya jhana, then they should stay in tatiya jhana and direct into the tatiya jhana as long as possible, like 2 hours or 3 hours or longer. In this way, in every session, later they can continue to practice the 5 mastery and the tatiya jhana, like the lower jhana. ណាដូចគ្នានោះដែរពេលដែលយើងបានសម្រេចនៅតតិយៈឈានហើយយើងត្រូវសង្ងំនៅក្នុងឈានឲ្យបានយូរបានច្រើនប៉ុណ្ណាតែល្អហើយក៏យើងវឹកហាត់ឲ្យស្ទាត់នៅវគ្គសីដែរនៅក្នុងតតិយៈឈានហ្នឹង Then we ask the meditator to practice for about 1 week or a little bit longer according to their conditions. Then they become skillful in tatiya jhana. Then they are ready to continue to practice the Chaturtha jhana, 4th jhana. ពេលដែលព្រះយោគីបានស្ទាត់ជំនាញនៅក្នុងតតិយៈឈានហើយគឺអ្វីដែលយើងណែនាំនោះគឺចង់ឲ្យព្រះយោគីនឹងសង្ងំឬក៏ចម្រើននៅក្នុងតតិយៈឈានឲ្យបានយូរដូចជាមួយសប្តាហ៍ជាដើមប៉ុន្តែពេលខ្លះក៏ស្ថិតនៅលើកម្លាំងចិត្តរបស់ព្រះយោគីដែរពេលដែលគាត់បានស្ទាត់ជំនាញនៅក្នុងតតិយៈឈានហើយយើងនឹងបង្រៀនគាត់ឬណែនាំគាត់ឲ្យវឹកហាត់នៅក្នុងការចម្រើននៅចតុតឈានគឺឈានទី4 How to continue to practice the Chaturtha jhana? First enter into the first jhana, the second jhana and the third jhana, one by one. Is it? They all together stay in those 3 jhanas for about 1 hour for the first time. Especially stay in tatiya jhana a little bit longer than the other 2 jhana. តើយើងចម្រើនចតុតឈានយ៉ាងម៉េចយើងចម្រើនឈានទី4យ៉ាងម៉េចទី1គឺយើងត្រូវចូលឈានទៅតាមលំដាប់ឈានទី1ឈានទី2ឈានទី3ទៅតាមលំដាប់ប៉ុន្តែគឺយើងណែនាំឲ្យព្រះយោគីនឹងសង្ងំអភិរមនៅក្នុងតតិយៈឈានឲ្យបានយូរជាងឈានទី1ឈានទី2
Imagine from the Tatiya Jhana, they should reflect on the disadvantages of Tatiya Jhana. That Jhana, advantages of Chaturtha Jhana, fourth Jhana. បន្ទាប់មកគឺព្រះយោគីក៏បីចេញចាកពីតតិយឈានហើយពិចារណានៅទោសរបស់តតិយឈានហើយនឹងពិចារណានៅអានិសង្សរបស់ចតុត្តឈាន How to reflect that Tatiya Jhana, the third Jhana is very close to piti enemy. You know, piti enemy. តើគួរពិចារណាយ៉ាងម៉េចគឺតតិយឈាននឹងគឺនៅក្បែរបៃតេជាសត្វសត្រូវ If they fall down to the third jhana, then piti may appear. Then piti appear. When piti appear, then there is no more tatiya jhana. Will be dutiya jhana. Or sometimes, if they are not so skillful in the third jhana, they may fall down to the second jhana. Then piti appear. That is why piti is the enemies of tatiya jhana. ដោយសារយើងពិចារណាថាបៃតេជាសត្វសត្រូវរបស់តតិយឈានព្រោះពេលខ្លះបើយើងមិនស្ទាត់នៅក្នុងវស័យទេតែពេលដែលយើងចម្រើនតតិយឈានទៅគឺបៃតេនឹងអាចកើតឡើងអញ្ចឹងជាស្វ័យប្រវត្តិគឺចិត្តរបស់យើងនឹងធ្លាក់នៅក្នុងតតិយឈានហើយដូច្នេះហើយបានយើងត្រូវពិចារណាថាបៃតេគឺជាសត្វសត្រូវរបស់តតិយឈាន Number 2, the third jhana has growth jhana factors of sukha, blissful feeling or happiness. ការពិចារណាមួយទៀតនោះគឺព្រះយោគីត្រូវពិចារណាថាតតិយឈាននឹងមានសុខៈជាអង្គឈានដែលគ្រោកគ្រៀតណាដែលអឡារិកៈ You know, when they are entering into the tatiya jhana, that jhana, the sukha is very strong. Sukha, blissful feeling is very strong. That is why they feel very peaceful, very great happiness, etc. Then when they are reflecting on this happiness in their mind, this is considered gross jhana beta in the jhana. ណាហេតុដែលយើងសម្គាល់ថាសុខៈគឺជាអង្គឈានដែលគ្រោកគ្រៀតនៅក្នុងតតិយឈានពីព្រោះព្រះយោគីសម្ងំអភិរមនៅក្នុងតតិយឈានហ្នឹងគឺសេចក្តីសុខនឹងវាប្រណិតពេកវាប្រពៃពេកទៅធ្វើឲ្យព្រះយោគីមានលក្ខណៈមានសមរម្យនឹងច្រើនសប្បាយនឹងច្រើនដូច្នេះហើយបានយើងឲ្យពិចារណាថាសុខៈគឺជាអង្គឈានដែលគ្រោកគ្រៀតនៅក្នុងតតិយឈាន